្រជាពលរដ្ឋដែលមានបញ្ហាផ្នែកសុខភាពបានអញ្ជើញមកជួបជុំគ្នានៅបរិវេណវិហារអ៊ីស្លាមភូមិចាមថ្មីឃុំជើតំនាថ្ងៃទី30ខែមិថុនាឆ្នាំ2019ដើម្បីមកពិនិត្យព្យាបាលជំងឺនិងអប់រំសុខភាពដល់ឥតគិតថ្លៃជូនដល់ប្រជាពលរដ្ឋ800នាក់នៅក្នុងឃុំជើតំស្រុកក្រកោពីសំណាក់គ្រូពេទ្យអន្តរទ្វីបនៃប្រទេសអារ៉ាប៊ីសាអូឌីតចំនួន30នាក់ដឹកនាំដោយឯកឧត្តមវិជ្ជាបណ្ឌិតសូហ្មូសិនសមាជិកាសភាជាតិតំណាងឯកឧត្តមបណ្ឌិតអូស្មាន់ហាសានទេសរដ្ឋមន្ត្រីនិងជាប្រធានអង្គការមូនីធីអភិវឌ្ឍមូស្លីមកម្ពុជានិងមានការចូលរួមពីឯកឧត្តមរ៉ូហ្វីអូស្មាន់អ្នកតំណាងរាជមណ្ឌលពោធិ៍សាត់លោកស្រីម៉ែនផូលីអភិបាលរងខេត្តតំណាងឯកឧត្តមម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់មានប្រសាសន៍អំពាវនាវដល់បងប្អូនប្រជាពលរដ្ឋដែលមានបញ្ហាសុខភាពទូទាំងឃុំឈើតំសូមអញ្ជើញមកពិនិត្យនិងព្យាបាលជំងឺដើម្បីជួយសម្រាលការលំបាកនិងមិនចំណាយថវិកាព្យាបាលនៅតាមមន្ទីរពេទ្យនានាជាមួយគ្នានោះក៏បានថ្លែងអំណរគុណចំពោះឯកឧត្តមវិជ្ជាបណ្ឌិតសូហ្មូសិននិងក្រុមគ្រូពេទ្យអន្តរទ្វីបនៃប្រទេសអារ៉ាប៊ីសាអូឌីតដែលបានចំណាយពេលវេលាដ៏មានតម្លៃចុះមកពិនិត្យនិងព្យាបាលជំងឺដែលជាទង្វើដ៏ប្រពៃដោយចាត់ទុកថាជាការគិតគូរសុខទុក្ខរបស់ប្រជាពលរដ្ឋពិតប្រាកដមែនឯកឧត្តមវិជ្ជាបណ្ឌិតសូហ្មូសិនសមាជិកសភាជាតិនិងអនុប្រធានអង្គការមូនីធីអភិវឌ្ឍមូស្លីមកម្ពុជាតំណាងឯកឧត្តមបណ្ឌិតអូស្មាន់ហាសានទេសរដ្ឋមន្ត្រីនិងជាប្រធានអង្គការមូនីធីអភិវឌ្ឍមូស្លីមកម្ពុជាមានប្រសាសន៍ជម្រាបជូនថាក្រុមគ្រូពេទ្យអន្តរទ្វីបនៃប្រទេសអារ៉ាប៊ីសាអូឌីតចំនួន30នាក់បានចុះមកពិនិត្យព្យាបាលជំងឺនិងអប់រំសុខភាពជូនប្រជាពលរដ្ឋដោយឥតគិតថ្លៃនៅក្នុងទឹកដីនៃឃុំឈើតំស្រុកក្រកខេត្តពោធិ៍សាត់យ៉ាងហោចណាស់ឲ្យបាន800នាក់ឯកឧត្តមវិជ្ជាបណ្ឌិតបានឲ្យដឹងថាកម្មវិធីនេះផ្ដោតសំខាន់ទៅលើជំងឺទូទៅទាំងបុរសទាំងស្ត្រីនិងកុមារដែលមានបញ្ហាសុខភាពដូចជាស្ត្រីមានផ្ទៃពោះនិងជំងឺមាត់ធ្មេញជាដើមនេះគឺជាការយកចិត្តទុកដាក់ខ្ពស់បំផុតពីសំណាក់ក្រុមការងារក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាចំពោះប្រជាពលរដ្ឋជាពិសេសចំពោះបងប្អូនដែលមានបញ្ហាផ្នែកសុខភាពត្រូវមកពិនិត្យនិងព្យាបាលជំងឺដែលឥតគិតថ្លៃតាមរយៈនៃការពិនិត្យព្យាបាលនិងអប់រំសុខភាពនេះឯកឧត្តមបានផ្ដាំផ្ញើដល់បងប្អូនប្រជាពលរដ្ឋគប្បីផ្ដោតការយកចិត្តទុកដាក់ក្នុងការថែរក្សាសុខភាពទាំងការរស់នៅការហូបចុកត្រូវមានអនាម័យនិងជុំវិញលំនៅឋានមានបរិស្ថានល្អក្នុងរយៈពេលថ្មីកន្លងមកនេះពិនិត្យឃើញថាមានករណីផ្ទុះជំងឺគ្រុនឈាមហេតុនេះគប្បីបង្ការទប់ស្កាត់កុំឲ្យជំងឺនេះរីករាលនោះគឺមានតែបងប្អូនប្រជាពលរដ្ឋយើងរួមគ្នាគិតគូរនិងបន្តការផ្សព្វផ្សាយឲ្យបានទូលំទូលាយបើមានករណីអ្វីកើតឡើងត្រូវរាយការណ៍និងបញ្ជូនអ្នកជំងឺទៅកាន់មន្ទីរពេទ្យនិងមណ្ឌលសុខភាពជាបន្ទាន់ចំពោះបញ្ហាគ្រោះថ្នាក់ចរាចរណ៍គឺជាប្រធានបទមួយដែលយើងទាំងអស់គ្នាគប្បីយកចិត្តទុកដាក់ប្រុងប្រយ័ត្ននៅពេលធ្វើដំណើរនិងបើកបរត្រូវគោរពច្បាប់ចរាចរណ៍ទើបរួចផុតពីគ្រោះថ្នាក់